បុរសម្នាក់ស្រវាំងស្រាបបើកម៉ូតូបុកមន្ត្រីចរាចរណ៍កំពុងអនុវត្តច្បាប់ចរាចរណ៍បណ្តាលឲ្យរបួសធ្ងន់ព័ត៌មាននេះឧបត្ថម្ភឡើយ ប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ាឆ្លាតពីសហរដ្ឋអាមេរិក កាលពីយប់ថ្ងៃទី21ខែកញ្ញាឆ្នាំ2021មានករណីជនសង្ស័យបើកម៉ូតូមួយគ្រឿងម៉ាកស៊ុយស្គីឡេតពណ៌សពាក់ស្លាកលេខភ្នំពេញ1HM កាយបំពេញកាយ2បានបើកម៉ូតូក្នុងល្បឿនលឿននិងស្ថានភាពស្រវឹងខ្លាំងបុកកម្លាំងសមត្ថកិច្ចដែលកំពុងបំពេញភារកិច្ចអនុវត្តច្បាប់ចរាចរណ៍និងត្រួតពិនិត្យអាវុធជាតិផ្ទុះបណ្តាលឲ្យមន្ត្រីរងរបួសធ្ងន់ម្នាក់គឺលោកអនុស្នីឯកស៊ុយទីនាយផ្នែកសណ្ដាប់ធ្នាប់និង ចរាចរណ៍នៃអត្តការដ្ឋាននគរបាលខណ្ឌទួលគោកនៅចំណុចតាមផ្លូវលេខ261មុខផ្សារហេងលីសង្កាត់ទឹកល្អទី3ខណ្ឌទួលគោកបច្ចុប្បន្នជនបង្កនិងមន្ត្រីអ្នកអនុវត្តច្បាប់ត្រូវបានបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យព្រះកុសុមៈក្រោយពីការសម្រាកព្យាបាលរួចជនបង្កនឹងត្រូវរៀបចំសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញដើម្បីអនុវត្តបន្តតាមនីតិវិធីច្បាប់ ប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ាឆ្លាតពីសហរដ្ឋអាមេរិក